សម្ពាធរបស់សហរដ្ឋអាមេរិកឲ្យដោះលែងទាហានកម្ពុជាចំនួន18នាក់ហាក់ដូចជាមិនបានធ្វើឲ្យប្រទេសថៃភ័យបារម្ភនោះទេកងទ័ពថៃនៅថ្ងៃទី29ខែតុលាឆ្នាំ2025បានប្រកាសថាការដោះលែងនឹងកើតឡើងលុះត្រាតែប្រទេសកម្ពុជាបំពេញលក្ខខណ្ឌចំនួន4ដែលបានព្រមព្រៀងគ្នាក្រោមសេចក្តីថ្លែងការណ៍សន្តិភាពជាមុនសិនអ្នកនាំពាក្យកងទ័ពភូមិន្ទថៃលោកវិនថៃសុវ៉ារីបាននិយាយថាការសម្រេចចិត្តរបស់ប្រទេសថៃចំពោះការដោះលែងទាហានខ្មែរនឹងអនុវត្តទៅតាមច្បាប់អន្តរជាតិនិងគោលការណ៍មនុស្សធម៌ក៏ប៉ុន្តែវាអាស្រ័យទៅលើភាពស្មោះត្រង់របស់កម្ពុជានៅក្នុងការបំពេញតាមលក្ខខណ្ឌក្នុងកិច្ចព្រមព្រៀងដែលបានចុះហត្ថលេខានៅប្រទេសម៉ាឡេស៊ីកាលពីថ្ងៃទី26ខែតុលាឆ្នាំ2025អ្នកនាំពាក្យរូបនេះថាលក្ខខណ្ឌទាំង4មានការដកអាវុធធុនធ្ងន់ទាំងអស់ចេញពីព្រំដែនការបោះសម្អាតមីននៅក្នុងតំបន់ចំនួនការបង្ក្រាបបណ្ដាញឧក្រិដ្ឋកម្មឆ្លងដែននិងការរួមគ្នាដោះស្រាយការប្រើប្រាស់ដីចំនួនរួមទាំងនៅភូមិជោគជ័យនិងភូមិព្រៃច័ន្ទការបញ្ជាក់របស់ថៃនេះធ្វើឡើងមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីក្រសួងការបរទេសអាមេរិកជំរុញជាថ្មីម្ដងទៀតឲ្យប្រទេសថៃដោះលែងទាហានកម្ពុជាជាបន្ទាន់ក្រោយឃុំឃាំងពួកគេអស់ពេលជាង3ខែនៅទីក្រុងកូឡាឡាំពួរលោកដូណាល់ត្រាំប្រធានាធិបតីសហរដ្ឋអាមេរិកក៏បានប្រើសេចក្តីថ្លែងការណ៍របស់លោករំលឹកថៃពីការដោះលែងទាហានទាំង18នាក់ផងដែរលោកអនុទានឆាន់វីរៈកុលនាយករដ្ឋមន្ត្រីថៃបាននិយាយនៅថ្ងៃទី28ខែតុលាថាថៃនឹងដោះលែងទាហានកម្ពុជានៅពេលដែលយោធាថៃយល់ថារួចរាល់សម្រាប់ការដោះលែងកាលពីថ្ងៃទី28ខែតុលាភាគីកម្ពុជានិងថៃចាប់ផ្ដើមដកអាវុធធុនធ្ងន់ពីព្រំដែនទាំងសងខាងហើយប្រទេសទាំងពីរក្រុងនឹងដោះស្រាយបញ្ចប់បញ្ហាផ្សេងៗទៀតនៅក្នុងរយៈពេល3ខែថាតើថៃនឹងដោះលែងទាហានកម្ពុជានៅពេលណាឲ្យច្បាស់នោះមិនទាន់មានចម្លើយច្បាស់នៅឡើយទេនៅពេលនេះខ្ញុំរស់សុធា V News Today NTTV Gen Irrigation ឯកទេសដំឡើងប្រព័ន្ធស្រោចស្រពទំនើបសម្រាប់ដំណាំនិងសួនច្បារ